ងក្បាំងសាច់មួយមួយសិនទៅយាយតាចាស់ចាស់បុកទួងពើតពើតក្បីក្មេងស្ទីវស្ទីវញាក់សាច់ត្រឹតត្រឹតឆ្នាំថ្មីភូមិខ្ញុំបាក់បុកលឺប៊ឹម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 រំរំផ្លាច់ផ្លាច់បើមិនទាន់ក្បាច់សាច់មួយមួយសិនទៅយាយតាចាស់ចាស់បុកទួងពើតពើតក្បីក្មេងស្ទីវស្ទីវញាក់សាច់ត្រឹតត្រឹតឆ្នាំថ្មីភូមិខ្ញុំបាក់បុកលឺប៊ឹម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 រំរំផ្លាច់ផ្លាច់បើមិនទាន់ក្បាច់សាច់មួយមួយសិនទៅយាយតាចាស់ចាស់បុកទួងពើតពើតក្បីក្មេងស្ទីវស្ទីវញាក់សាច់ត្រឹតត្រឹតឆ្នាំថ្មីភូមិខ្ញុំបាក់បុកលឺប៊ឹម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 មកខកខានពីបទចម្រៀងថ្មីថ្មីរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច